សួស្តីបងប្អូនទាំងអស់គ្នាបាទវិលមកជួបខ្ញុំម្ដងទៀតនៅក្នុងវីដេអូថ្មីហើយវីដេអូនេះផងដែរគឺខ្ញុំបំរុងនឹងធ្វើការប្រកាសត្រីក្រឹមចំនួនបាទ2គូដោយមានប្រភេទបាទអីសានតាំងសានតាំងពណ៌ទង់ដែងបាទមួយគូហើយនឹងមួយគូទៀតនោះគឺប្រភេទអីសានតាំងបាទពណ៌បៃតងបាទនេះពណ៌ទង់ដែងបាទនេះឈ្មោលបាទបាទនេះមេបាទមេនេះមេចាស់ទេដោយសារវាប្រកាត់បានកូនហើយកូនវាចំតុងហើយហើយការប្រកាត់គឺខ្ញុំប្រើស្មៅទឹកដោយបងប្អូនបានឃើញនៅក្នុងនេះបាទនេះគឺស្មៅទឹកបាទកន្លែងនេះគឺសាកស្មៅទឹកអីតែកន្លែងនេះគឺកន្លែងបាទញាស់បានកូនរួចរាល់បាទនេះគឺសាកស្មៅទឹកបាទខាងនេះក៏បានមកសបុកដែរខាងនេះព្រៃកាត់សៀមបាទនេះព្រៃកាត់បាទមកសបុកដូចគ្នាតែកន្លែងនេះបាទទំតែប្រកាត់កន្លែងនេះគឺដាក់ព្រៃកាត់ដូចគ្នាបងប្អូននេះបាទដាក់ព្រៃកាត់ហើយកន្លែងនេះហ្នឹងតើតបានបាទបានមកសបុកហើយបាទនេះខាងនេះដូចគ្នាអញ្ចឹងការប្រកាត់ត្រីបាទដើម្បីឲ្យមានភាពងាយស្រួលមែនតើបងប្អូនទាំងអស់គ្នាប្រើប្រាស់ស្មៅទឹកគឺងាយស្រួលបាទត្រីរបស់យើងអាចផ្លុំពពុះនៅខាងក្រោមស្លឹករបស់វាហើយមួយទៀតនោះនៅពេលដែលមានមេឃភ្លៀងអីអញ្ចឹងទៅវាអត់បែកពពុះអត់បែកពងបងប្អូនដោយសារស្លឹកស្មៅទឹកនេះវាក្តោបនៅលើផ្ទៃទឹកបាទក្តោបនៅលើផ្ទៃទឹកអញ្ចឹងពេលមេឃភ្លៀងមកគឺអត់បែកពពុះអត់បែកពងទេបងប្អូនបាទវាស្រួលសុវត្ថិភាពទៅដល់ពងត្រីរបស់យើងហើយបើសិនជាកន្លែងរបស់បងប្អូនបាទបើសិនជាកន្លែងរបស់បងប្អូនមានត្រីតូចតូចចំតុងចំតើបងប្អូនអាចយកទៅដាក់ទៅគឺក៏វាការពារដែរបាទវាការពារកុំឲ្យត្រីយើងខាំគ្នាបាទខូចស្កាដាច់ស្កាបាទដាច់កតុយអីជាដើមនេះគឺ Yellow Splendid បាទ Yellow Splendid នេះបាទខ្ញុំប្រកាសបាន3សបុកដែរបងប្អូននេះមួយសបុកបាទនេះមួយសបុកហើយនឹងខាងនេះមួយសបុកប៉ុន្តែខាងនេះរៀងធំធំជាងបាទខាងនេះរៀងធំធំជាងបងប្អូននេះនេះឡើងប្រប៉ិនចកះហើយបាទប្រប៉ិនចកះហើយ Yellow Splendid អញ្ចឹងអាចជាថ្មីម្ដងទៀតបើសិនជាបងប្អូនមកចង់បានប្រភេទអីសានតាំងកតុយសុកពោបាទមានញីឈ្មោលមហាឆៃមានញីឈ្មោលហើយក៏ដូចជាត្រូវការបាទស្មៅទឹកអីហ្នឹងបាទយកទៅប្រកាត់ត្រីយកទៅដាក់នៅក្នុងអាងត្រីលូត្រីសបុកត្រីបងប្អូនកុំភ្លេចធ្វើការឆាតមក Facebook ខ្ញុំមកបាទវិចិត្រ Victory មានឈ្មោះដូចទៅនឹង YouTube ឬក៏អាចធ្វើការឆាតមក Telegram បានដោយ Telegram នោះគឺ0976638218097638218ចឹងអរគុណហើយអ្នកទាំងអស់គ្នាបាទឥឡូវនេះគឺត្រូវបើកម៉ូទ័របើកទឹកយកដាក់នៅក្នុងលូដោយសារលូនៅជ្រុងខាងនោះគឺអត់មានទឹកទេបាទស្ដារចោលអស់ហើយចឹងត្រូវបើកទឹកដាក់លូហើយបន្ទាប់មកបាទរៀបចំប្រកាត់អរគុណបងប្អូនបាទជួបខ្ញុំវីដេអូបន្ទាប់នៅពេលក្រោយបាទនេះគឺសិតឧបករណ៍បាទកំដរអារម្មណ៍នេះ power bank បាទ power bank នេះធូរថ្លៃបាទធូរថ្លៃហើយក៏វាអត់សូវកាន់ដែរអត់សូវកាន់ថ្មដែរបងប្អូនក្រែងលោកបងប្អូនបាទចង់ទិញអារបស់ចឹងចឹងអីបាទកុំទិញអីអានេះវាធូរថ្លៃទេបាទប៉ុន្តែយើងបញ្ចូលថ្មបានតែម្ដងឯងអស់ហ่ะអញ្ចឹងអរគុណអ្នកទាំងអស់គ្នាបាទជួបខ្ញុំវីដេអូបន្ទាប់នៅពេលក្រោយ